ៀចុងក្រោយពាក្យមួយចុងក្រោយសារពីប្រាប់អងស្នេហ៍មកមិនសាបមិនសូនទូស្មួនមិនបាននៅក្បែរបើគេធ្វើឲ្យអូនឈឺពេលនោះមួយនេះយល់ព្រមស្ម័គ្រថែត្រាក់ឆ្លងអត់មិនប្រែលុស្នេហ៍ក្នុងនេះរលត់មិនសូនไงพรุ่งนี้